ដែលយល់ឃើញថាកម្រិតយល់ដឹងរបស់កម្មករអំពីសិទ្ធិការងារសុខភាពនិងសុវត្ថិភាពការងារនិងសុខភាពផ្ទាល់ខ្លួននៅមានកម្រិតដល់ឡើយនោះគម្រោងរោងចក្រកម្មតែប្រសានៅកម្ពុជានៃអង្គការអន្តរជាតិខាងការងារហៅកាត់ថា ILO បានបង្កើតកម្មវិធីអប់រំមួយឡើងកម្មវិធីនេះងាយស្រួលឲ្យកម្មករចូលរួមស្វែងយល់អំពីសិទ្ធិរបស់ខ្លួនមិនចាំបាច់ធ្វើដំណើរទៅឆ្ងាយនិងមិនចាំបាច់ចំណាយពេលយូរគឺគ្រាន់តែចុចលេខទូរស័ព្ទដែល4ខ្ទ
ពីពីខែមកនេះមានកម្មកកហៅចូលចំនួនជាង 3,000 IVR ឧទាហរណ៍ចំនួន 37% នៅក្នុងចំនួនអ្នកហៅចូលសរុបជាង 3000% អ្នកនោះយល់ខុសថាកម្មករដែលចូលរួមធ្វើកោតកម្មខុសច្បាប់និងទទួលបានប្រាក់ថ្លៃឈ្នួលនៅក្នុងថ្ងៃដែលពួកគេធ្វើកោតកម្មហើយចម្លើយដែលត្រូវនោះគឺកម្មករនិងមិនត្រូវបានទទួលប្រាក់ឈ្នួលប្រចាំថ្ងៃទេក្នុងពេលដែលពួកគេធ្វើកោតកម្មឬក៏បាតកម្មខុសច្បាប់ចំពោះសំណួរតាក់ទងទៅនឹងកម្មការិនីដែលមានផ្ទៃពោះហើយត្រូវសម្រាប់វិញ កម្មករ40% រយយល់ខុសថាកម្មការិនីដែលធ្វើការតិចជាង1ឆ្នាំនឹងទទួលបានការជប់សម្រាប់សម្រាប់កូនដោយគិតថ្លៃឈ្នួលតាមពិតចំណាយត្រូវគឺកម្មការិនីត្រូវធ្វើការលើសពី1ឆ្នាំទើបទទួលបានប្រាក់ឈ្នួលនៅពេលដែលសម្រាប់សម្រាប់កូនទោះយ៉ាងណាកម្មវិធីអប់រំនេះនៅមានកម្រិតមានកម្មករជាច្រើននៅមិនទាន់ដឹងនៅឡើយឧទាហរណ៍កម្មកររោងចក្រមួយចំនួននៅប៉ែកខាងលិចរាជធានីភ្នំពេញជាដើមអ្នកយកព័ត៌មានយើងបានចុះទៅរោងចក្រកាត់ដេរ 2 ខាងក្រដាស់ព័ត៌មានផ្សព្វផ្សាយអប់រំអំពីកម្មវិធីនេះលើកបង្ហាញកម្មករករុករយអ្នកដែលចេញពីរោងចក្រពួកគេទាំងអស់ឆ្លើយថាមិនដឹងថែមទាំងមិនចាប់អារម្មណ៍អំពីកម្មវិធីអប់រំនេះទៀតផងខណៈដែលមានកម្មករ២-៣អ្នកឆ្លើយសំណួរទាំងទឹះទាល់ហើយសំណួរស្គាល់កម្មវិធីនេះអត់ស្គាល់ស្គាល់កម្មវិធីនេះទេអត់ស្គាល់អត់ដល់បងហ៎អត់ដល់ដល់នេះចាចូលគណៈបែរដល់កម្មវិធីដែរអត់ដល់ផងអត់ដល់អញ្ចឹងចាអត់ដល់មកអត់ដល់ ហើយនោះជាការខែម៉ោងមួយថ្ងៃបានម៉ោងខ្ញុំតាមធ្វើម៉ោង 6ខែម៉ោងវាធំណាស់ទេអត់ដែរបខំទេហើយបណ្ឌិតពូធំនៅកន្លែងហ្នឹងឯងគេឲ្យទូរស័ព្ទដែររីគេឲ្យតាំងទៅមិនខែចូលវិញគេឲ្យលុយទៅគូពេលយើងដាក់ច្បាប់ជិះគុកខែចំណែកកម្មការិនីម្នាក់ទៀតដែលដើរបៃវងហាក់ដូចជាចាប់អារម្មណ៍ជាងគេបន្តិចកម្មការិនីដែលសុំមិនបញ្ចេញឈ្មោះរូបនេះបានអះអាងថាគាត់ធ្វើការនៅរោងចក្រ News Asia គាត់គ្មានជំនឿលើការអប់រំ
ហើយទីបំផុតកម្មកកដែលតវ៉ាក្តៅជាងគេត្រូវតកែមិនដេញចេញចោលគ្មានការងារធ្វើហើយគ្មានអ្នកណាចេញមុខជួយកម្មការនេះដែលមើលទៅមានរាងកាយស្រេកស្លាំងបន្តថាគាត់អស់សង្ឃឹមនៅក្នុងការតវ៉ាឬបំរាស់ពីការកេងប្រវ័ញ្ចជិះជាន់កម្លាំងពលកម្មពីសំណាក់តកែហើយសុខចិត្តខំមកសង្កត់ចិត្តប្រឹងធ្វើការបន្តទៅទៀតបើទោះបីគេជិះជាន់យ៉ាងណាក៏ដោយដោយសារតែគ្មានជម្រើស គាត់បានជំទាស់ថាការអប់រំខ្លាំងប៉ុណ្ណាការធ្វើបាតកម្មឬក៏កោតកម្មខ្លាំងប៉ុណ្ណាក៏នៅតែមិនអាចផ្លាស់ប្តូរស្ថានភាពរំលោភសិទ្ធិការងារកម្មករដោយសពថ្ងៃនេះបានដែរលុះត្រាតែមន្ត្រីរដ្ឋាភិបាលឈប់ពុករលួយ វាវិថាវិបាកវាក៏យើងចាត់ធ្វើទៅបងបើខែម៉ោងថាម៉េចដែរខែម៉ោង9ម៉ោង10ហ្នឹងឯកណាទីចុះមកអញ្ចឹងពុកស៊ូងចុះមកអញ្ចឹងវាថាឲ្យប្រាក់កម្មគរថាបណ្ដោយឆ្លើយថាខែម៉ោងឲ្យចេញម៉ោង6អញ្ចឹងហើយយើងអាចយើងខ្លាចគេដកយើងចេញអញ្ចឹងយើងចេះឆ្លើយតាមគេបើកាប់ប៉ិតទៅ
ទោះយ៉ាងណាលោកគំទីវានៅមានចំណឿថាការអប់រំជាវិធីសាស្ត្រមួយល្អបំផុតនៅក្នុងការអប់រំកម្មករឲ្យស្គាល់ពីសិទ្ធិរបស់ខ្លួនហើយអាចកែប្រែស្ថានភាពអាក្រក់សពថ្ងៃនេះបានគ្រាន់តែគេត្រូវការពេលវេលាយូរបន្តិចតែប៉ុណ្ណោះលោកបញ្ជាក់ថាចំណុចរបស់កម្មករនៅក្នុងកម្មវិធីអប់រំនេះគឺជាប្រភពឯកសារព័ត៌មានដើមមួយយ៉ាងសំខាន់ដើម្បីនិយាយត្រីវិស័យសម្រាប់អ្នកធ្វើគោលនយោបាយនានាឬក៏សម្រាប់ស្ថាប័នពាក់ព័ន
hay bắt chụp bom đi ở nông an để ban tha ở viên tân thành viên dạo về pi hai tại tầng nó hay ở cư viên là thứ mấy sinh nhật cuộc chiến hay cuộc như ở cuộc chiến rộng hơn đây cái gì chúng mùi nâng cao thì này và xa tha cuộc chiến ai ở hiện bán bị cao có bị chậm đạt nắng bị cộng đồng người cao được đang là bọc cục quạt hay ở nâng cùng rộng bằng có để toàn chúng mùi này là tay với nâng chọn nữ thì chậm đạt nắng được gọi là chiến mà sẽ đại quạt mặt tục bằng so tội của dân là về đại quạt bị bán lại chọn nơi sử dụng lại cái nữa ta ta dân mình chọn thư ở ngoài tiết dân là bằng cách gì plan dân bằng cách gì cùng rộng được cái cao là mấy ta ta ở trong bậc cao ta ta dân mình chọn về được phương án chứng và cùng rộng rất nhiều mặt to để giải quyết của mình khai hiện tượng tam đề bộ nhóm này cứ bộ nhóm mình thư viên là hốt bao trong sáng thì qua là muốn hay ở dân mình mới ta ta viên ba là tạo dạo tập bệnh hay là mình sẽ qua ត្រង់ពីខាងកម្មកបណ្ណាដែរហើយថាតើព័ត៌មាននេះទទួលបានយ៉ាងណាទាំងយ៉ាងទៅធ្វើអ្វីខ្លះផងដែរបាទមកកៅរំលាយការរបស់គម្រោងរោងចក្រកន្ធិប្រសើរនេះអង្គការ ILO ថ្មីៗនេះកម្ពុជាមានកម្មកករបស់គម្រោងរោងចក្រតែងទៅធ្វើកោតកម្មនិងបាតកម្មជាញឹកញាប់ទាមទារសិទ្ធិការងារទាមទារប្រាក់ឈ្នួលឬក៏តវ៉ាពីបញ្ហាសុខភាពជាដើមតែភាគច្រើនមិនសូវបានគេអើពើទេ ហើយផ្ទុយទៅវិញការតវ៉ាទៅនោះច្រើនតែទទួលរងនូវការបង្ក្រាបដោយហិង្សាពីកងកម្លាំងប្រដាប់អាវុធជំនួសលទ្ធផលនៃការទាមទារនោះទៅវិញខ្ញុំវូហាជាតិវិទ្យុអេស៊ីសេរីភ្នំពេញ